ដើមខែ8ភ្លៀងកញ្ញារស់ទម្លាយពីតម្លៃថតស្ពតស៊ីថ្លៃរហូតដល់100,000ដុល្លារឯណោះរីកញ្ញាប្រាប់ថាDon't wanna sleep in, cause I got something to prove. I gotta take what I hate and finally make a move. I think of...គ្រប់គ្នាប្រកាសជាបានស្គាល់ហើយពីកេរ្តិ៍ឈ្មោះរបស់តារាសម្ដែងស្រីសិចស៊ីនិងមានមន្តស្នេហ៍កញ្ញារស់ដែលជាតួសម្ដែងស្រីម្នាក់មានទេពកោសល្យមានសមត្ថភាពពេញខ្លួនកញ្ញារស់ត្រូវបានមហាជនជាច្រើនកោតសម្គាល់លើសមត្ថភាពរបស់នាងនិងមិនថាសម្ដែងឬចម្រៀងឡើយយ៉ាងណាមិញកាលពីម្សិលមិញនេះនៅលើបណ្ដាញសង្គម Facebook មានអ្នកលេងបណ្ដាញសង្គមបានធ្វើការចែកចាយជាច្រើនលើការផុសរបស់កញ្ញាដែលនៅក្នុងនោះមានពាក្យសរសើរយ៉ាងប្រុងប្រៀតថាកញ្ញារស់មានទាំងសមត្ថភាពចំណេះដឹងនិងពូកែរកលុយជាស្ដែងកញ្ញារស់បានធ្វើឲ្យមហាជនភ្លឺភ្នែកពេលបានឃើញតម្លៃក្នុងការថតស្ពតខ្លីៗដែលកញ្ញាបានបញ្ជាក់យ៉ាងច្បាស់ថានាងស៊ីថ្លៃដល់ទៅ100,000ដុល្លារកញ្ញារស់បានបង្ហោះសារថាថតស្ពតផលិតផល Look Pad Collagen នេះថតប៉ុណ្ណឹងស៊ីថ្លៃ100,000ដុល្លារ